nghe đấy nè sập này nó đã buông về một phun pha rồi sập nào đó tới cái này sập nào để dưỡng bay một khi mà hai gian đấy thành từ mà hai gian bị ấy phá lên bị khảo ảo đó người ta tinh tinh này này cái để giá ban cao chuột sập na làm bạn nè mình nghĩ thế chăm dư cầm oi cần lon á cầm oi cần lon sập na dương tới đâm hà nơi phía sập na program con tới cao lập tiền môi hớ thiết lập tiền là cục giảm con lấy ban phi con pram rồi sai sao vậy nơi tập phi con buôn học tập đấy cục giảm con hay chấm áp đo việc là sập na ban chuột thì hai thật thiết lập tiền nàyรับănประดมមានភាពនៃយើងដែលដិតមិនឆេះចាំអាត្មាប្រាប់មានអង្គ7ដែលបូជាមិនឆេះនេះឆ្អឹងថ្ងាស់ឆ្អឹងចង្កោមកប្រាស់ចង្កោ4លើ2ក្រោម2ឆ្អឹងដងកំបិតមកគូនេះអត់ឆេះទេតែមិនមែននៅក្នុងភពមនុស្សទេគឺទេវតាទាំងឡាយយកទៅថែទាំអស់ទៅហើយបានឮថានៅប្រាស់ចង្កោមួយនៅសរីលង្កាដល់ស្អីមិនមានក្នុងមនុស្សទេនៅឋានទេវតាអស់ទៅហើយនៅក្នុងភពដតីអស់ទៅហើយនឹងមានក្របឆ្អឹងតូចតូចខ្នាតអិតអិត15ក្នុង16នាលនោះតែចែកនោះក៏ឆ្អឹងទាំងអស់នោះមិនបានក្នុងកម្រិតដៃទេមនុស្សទាំងអស់ទេបានតិចណាស់នៅក្នុងកម្រិតដៃនៃផែនដីត្រូវទេវតាទាំងឡាយថែទាំអស់ហើយដូច្នេះដល់សាសនាគ្រប់5000គ្រប់5000អង្គទាំងអស់ត្រូវមកជួបជុំគ្នានៅឥណ្ឌាចំពោះទីត្រង់ចិត្តផែនដីគឺដើមពោធិព្រឹក្សនេះនៅត្រង់ដើមពោធិព្រឹក្សហ្នឹងឥឡូវហ្នឹងត្រូវដេកចាំទៅហ្នឹងក៏មិនទាន់ដល់ដែរចាំដល់ទេបើធ្វើធម៌ហ្នឹងដល់ខំប្រឹងចម្រើនកម្មដ្ឋានហ្នឹងដល់តែបើសិនជាលឺសូរអញ្ចឹងវិចក៏ដេកចាំក៏មិនដល់ពួកយើងអាយុដល់ស្លាប់ទៅនឹងទៅណាដល់សាសនាក៏5000នោះនៃជាង2000ឆ្នាំទៀតអញ្ចឹងទៅផឹកអត់ឆ្នាំផឹកគឺទៅបុរាណគេថាឆ្នាំផឹកតអាយុអត់មិនប៉ុន្តែវាមិនឃើញមានណាតឃើញតែសពគ្រប់តែគ្នាអញ្ចឹងដល់នោះមិនបានឮសូរថាមានមនុស្សសម្ដេចធម៌ទេនាគព្រឹទ្ធទេវតាអិនគ្រប់ទាំងអស់ចំនួន24អសង្ខ័យធានសត្វទាំងអស់ដែលបានមកឃើញនៅពេលនោះឆ្អឹងទាំងអស់ជុំទៅឆ្អឹងទាំងអស់មានបរិហាមានពលឺព្រំព្រៀបមនុស្សហើយពួកសត្វទាំងអស់ទៅធ្វើសក្ការៈបូជាក៏បានសម្ដែងធម៌ដែលចិត្តកែស្លាប់តាំងវិសាសោសារហូតដល់រហ័តយល់ទេអញ្ចឹងបើលោកយាយលោកតាចង់ជួបនោះកុំវិចក៏វិចក្តីចាំធ្វើបុណ្យឲ្យច្រើនរក្សាសិលឲ្យខំប្រឹងចម្រើនកម្មដ្ឋាននឹងឯងមួយជាតិដើម្បីយកឧបនិស្ស័យសម្រាប់ជួបនៅក្នុងសម័យនេះណែសម្រាប់ជួបនៅក្នុងសម័យសម្រាប់ជួបមិនចាំខសម្រាប់ជួបងាយឥឡូវហ្នឹងលោកយាយលោកតាបានជួបសាសនាតែមិនទាន់បានជួបដល់ពេលឆ្អឹងជុំទេទៅមកទៀតទេសិនជាក្នុងសម័យនោះមិនបានមកទេរវល់រៀបចំបោះពហិសាលាឋានសួគ៌អាហ្នឹងក៏បានតែកើតជួបនឹងប្រសិទ្ធអាមេរិកកិរិយាបានកើតជួបសាសនាជាការក្រណាហើយប្រព្រឹត្តនឹងការរលត់តែបើផ្គត់ទៅដៃឈ្មោះថាបានបន់បានអានិសង្សច្រើននឹងតែឃើញផងអញ្ចឹងបានជាព្រះពុទ្ធិកាលោកបានសម្ដែងថាសូម្បីជំនួសនៅអស់100ឆ្នាំការមិនទាន់បានឃើញខកកើតនិងខរលត់ការរស់នៅអស់100ឆ្នាំមិនប្រសើរឡើយរីឯជនដែលបានឃើញខកកើតនិងខរលត់សូម្បីរស់នៅត្រឹមតែមួយរំពេចក៏គង់ប្រសើរទៀតនេះលោកពូអញ្ចឹងព្រះលោកពូអញ្ចឹងថាមិនបានទៅលោកពូអញ្ចឹង
tha bậc cô lại mình ban khơi kho cao đằng kho đằng lứt nên nó mình miền mình ban lẹt băng khăn phanh để cả tê mà là hơi được từ cha sư slap ở đây kia từ màu lực trong nung tiêu ra năng chẳng ban ấy on ban tâm từ cao tuổi cha hồi chưa slap nông cầm đất nó đó bên của sao slap tới từ cha sư slap nơi mình tham su hỏi vợ sinh nhật bạc ra nó khá tới từ cha sư slap nơi ngã bài ấy vợ bìa bái từ tham su vợ vì tham su màu mà nụ vợ thì nô từ tham su vợ vì tham su từ bài năm nữa đây mình ban khơi kho thân kho lột nắng tư sang tại bóng phích nấy cô sao kho năm áp vào sao kho đại kia vật đã kiềm đi cô sao mà là hỏi bàn sớm tên mà cao mà cha mình sư mặt làm thì chẳng vừa tục kia luôn nơi ọc và màn nắm của vừa nơi tại bàn vật sớm mà phải tục vừa từ vừa màu đặt đây chia đặt đây rồi thì cao từ cha rồi thì cha tới sư rồi sư tới slap rồi thì slap tới cao rồi thì cao tới cha rồi thì cha tới sư hoặc thì sư tới slap nơi tập năngมันดังเกี่ยวกับมันเบอร์นักสังไข่เกียรรู้มันบานเคยคอใช้มันคอลดเนี่ยได้บานเคยคอก้าวดังคอลดหายอุตยะไปเยอะอุตยะเคยก้าวไปเยอะเคยเงินลดสมไปแต่บานเคยซ้ำแต่มวยรุ่มปิกมวยขนาดจัดก็กุ้งประสาทเชียงเนี่ยมันเคยรัวเนื้ออร่อยในน้ำรู้น้องขณะจัดแต่ยืนบานเคยการนั่งระลึกนั้นวิเชียปัจจัยแกหาทาอุปนิสัยปัจจัยคือปรัชญาในบานเคยนั้นเชียปัจจัยสำราญเพื่อเอาปรัชญายืนจักขลานั่นจะหาเวียนปูบ้านในเยี่ยมปีไตรวิญคือเวียนปูจะสรมกตังวันได้ใส่มากระตังแกอาจไม่ละเขาดับปุยดับบาดได้สากีดำให้กีมันตีปุยจะใส่จำรานละจึงโยมมากระตังเลยละตะบกได้เป็นปุยสำมากระตังมันกรอนบาจึงในอดเป็นปุยใส่บานในดำใส่จังปุยมากระตังนั่นแกดำใส่แกบานพาบานใส่มาบาเจ้านำบานมาบ้าโดยสารมากระตังให้ที่อัติปูนั่นเลยคือย่อมาบ้าแต่ซาไปปลุกเรียนเราเตะบานมาโรยบานให้คือย่อมาโรยบ้าแต่ซาไปปลุกเรียนที่บานดาวมาเรียนบาเห็นไหมเนี่ยนั้นเปรียบอ่ะเปรียบปีปูได้ยืมบานตรงซ้ำตุกอยู่ละโหดอลใส่มาสลักไม้ถ้าเกิดพูดจะบอกฟองอยู่ตรงออกมาสลักไม้ยางนาไม่กันหยาได้ยืมบานคืนชอลดอนหามเจงเวงดังโจเวงดังเจงไฟดังโจไฟดังไฟเตยไฟเตยติ๊ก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 เตยระโหดอนออกเตยโซนเตยใบยีเตยประลุดเตยคือทาปัญญามันอายกำหนดดังท้าจอลงเลยแต่นาเพียรที่ปวดลดออกเลยบานวัวลงไปกราบติดจอน้ำตาลังวิ่งยืดดังวิ่งดังทำเมียนนะซ้ำดังมันจับจำราหมดเสียนะเมียนเจงเมียนโจโดเจงโดโจยูเอาลดออกเขาเชื่อปีนัดมือนงกระจายจับไปจงซอบบาดชื้นกระโบกได้ยังเมื่อคืนการเจอหนังเจอรถตรมแต่ดังข้าวมือขนาดนี้สันสอมเคยจะมาจอดออกอย่างเต้การหนึ่งปีจอดออกอย่างเต้การหนึ่งปีนี่มากับหน้ากับโบงได้คือเคยจะเกี่ยวกับมาตู้หนึ่งปัญญาตรมแต่มือรุ่งปิดเคยจำปัญญาสันแต่เรายังสันสอมอยู่เต้สันสอมอยู่เต้ยังปีนึกการน้าต่อไปยังนับคืนการเจอหนึ่งการลุกระบอบดังข้าวเต็มโต
ដល់ប្រាជ្ញានឹងចាស់ខ្លាទៅដោយការសន្សំម្ដងតិចម្ដងតិចដូចជាពូជត្រូវត្រាប់តែឃើញសង្ខារទាំងអស់ដែលហៅក្រុមខ្យល់ចពួងនៅក្នុងក្រចកាយើងសុទ្ធតែមានកិរិយាកើតទាំងបែកគ្នាដូចគ្នាចោលដែលតាំងនៅក្នុងពោះក៏មានការកើតនិងការបែកគ្នាទៅដូចគ្នាខ្យល់ដែលមានទងទ្រូងក៏មានការកើតនិងការបែកគ្នាទៅដូចគ្នាខ្យល់ដែលតាំងក្នុងក្បាលក៏មានការកើតនិងការលុតទៅដូចគ្នាចាប់ពីចុងសតបាត់ជើងអ្វីទាំងអស់សុទ្ធតែតាំងហើយបែកគ្នាទៅតាំងហើយបែកគ្នាទៅនេះប្រាជ្ញាយើងបានសន្សំឃើញច្រើនណាពេលដែលយើងអង្គុយហ្នឹងយើងឃើញសភាវៈការរលឹកពេញទូខ្លួនប្រាជ្ញសូម្បីតែភាពក្តៅក៏កើតឡើងហើយរលត់ទៅវិញដែរក្តៅផុតពីក្តៅត្រជាក់ផុតពីត្រជាក់ទៅក្តៅផុតពីក្តៅត្រជាក់ទៅស្មើទៅវល់សូម្បីតែក្តៅនិងត្រជាក់ក៏មានភាពប្រែប្រួលដូចជាក្រុមខ្យល់ដល់ចេះទៅសិក្សាយូរទៅចម្រើនអប់រំសតិបញ្ញារាល់ថ្ងៃរាល់ខែរាល់ឆ្នាំទៅរហូតដល់ចាស់ខ្លាកំណត់ដឹងឃើញថាក្រុមខ្យល់ក៏កើតរលត់ក្រុមត្រជាក់ក៏កើតរលត់ក្រុមក្តៅក៏កើតរលត់ក្រុមរឹងក៏មានសភាពប្រែប្រួលកើតរលត់ដូចគ្នាដូច្នេះអ្វីដែលមាននៅក្នុងកាយយកកាយជាបទដ្ឋានចាប់ទៅចុងសក់ដល់បាតជើងទាំងអស់តាណាក៏សុទ្ធតែវិនិច្ឆ័យតាណាក៏សុទ្ធតែបាត់ទៅហ្នឹងគេហៅបានឃើញនៅអច្ឆតិកកាយឃើញកាយខាងក្នុងកាយរបស់ផងយើងដល់យើងសិក្សាយូរទៅយើងឃើញទាំងអស់តាណាបញ្ញាចាស់ខ្លាទៅរូបមកប៉ះនឹងផ្លូវភ្នែកកើតហើយបាត់ទៅវិញសំឡេងមកប៉ះតាមផ្លូវត្រចៀកកើតឡើងហើយរលត់ទៅវិញក្លិនមកប៉ះផ្លូវច្រមុះកើតឡើងហើយរលត់ទៅវិញរសជាតិប៉ះផ្លូវអដាកើតឡើងហើយរលត់ទៅវិញរិនក្តៅលហើយមកប៉ះនឹងកាយកើតឡើងហើយរលត់ទៅវិញនេះចេះតែឃើញចឹងដល់ឃើញចឹងគេហៅប្រាជ្ញាស្វ័យប្រវត្តិអង្គុយលក់បដាឃើញវិបស្សនាបដាអង្គុយដេបណ្ដាឃើញវិបស្សនាបណ្ដាដាំបាយបណ្ដាឃើញវិបស្សនាបណ្ដាជួដីបណ្ដាឃើញវិបស្សនាបណ្ដាងូតទឹកបណ្ដាឃើញវិបស្សនាបណ្ដាស្លៀកជាបណ្ដាឃើញវិបស្សនាបណ្ដាដើរទៅមុខដើរទៅជំនៀងស្វែងស្ដាំបណ្ដាឃើញវិបស្សនាបណ្ដាអ្វីទាំងអស់ក្នុងលោកសុទ្ធតែជាអារម្មណ៍របស់បញ្ញាទាំងអស់ដូចជាអ្នកជួដីចាប់ជួទៅអចណាចិត្តបកទៅចលុសូស្រាប់ក្រមស្រាប់ក្រមស្រាប់ក្រមកើតបញ្ញាថែដីនេះមិនទៀនណាមិនស្មើឥឡូវលបាយទាំងអស់ជាក់ទៅក្នុងទឹកតាំងហើយរលត់ទៅវិញឃើញអ្នកដាំបាយបដាឃើញបដាឃើញភ្លើងនៅកំពុងឆេះនៅបាតក្រាំងផ្លឹបផ្លែតសំញោមភ្លើងក្តីអាមាត់ភ្លើងដីកើតរលត់សង្ខារនេះមិនទៀនទេតាភ្លើងក៏ដូចតែកាយក៏ដូចតែភ្លើងកើតរលត់ចាប់អស់ដុតអស់នេះចាមិនទាន់ដុតនៅកំដុលដល់ដុតអស់ខ្លាយទៅជាផេះសង្ខារមិនទៀនទេណាកើតឡើងហើយលុបទៅវិញកើតឡើងហើយលុបទៅវិញពិការណាឃើញណាដល់បាយពុះបើកឡើងឃើញពុះភុលនេះទឹកនេះចាប់ពីដើមអត់ចឹងឥឡូវភុលបាយកពុះបាយឲ្យបាយទៅវិញកើតឡើងឲ្យបាយទៅវិញសង្ខារកើតឡើងវិនិច្ឆ័យទៅវិញណាមកសិនដេយកទៅជិះកើតឡើងហើយបាត់ទៅកើតឡើងហើយបាត់ទៅឃើញទេចាប់ក៏ឲ្យមកលៀកមិនចេះព្រោះណាប៉ះព្រៀមធំហ៊ីតបផ្លែតមិញស្អាតឥឡូវប្អូនម្ដងទៅមិនទៀងបែបណារឿងបញ្ញា
đại chắc là hỏi cứ vì chết là khơi nhà tầng ống sao tôi chỉnh xong bây giờ đập kho thì nát mà tầng đáy của cao được phát nạ như tôi tập đấy cát bắt tiền than lưu lên than bắt thì tiền rồi đó còn đầm lúc sau tranh mình của cao được phát nạ mình ngày muốn so là sau của hộp óc ý tiền rồi đó mình nữa bồng con của hộp ấy sao tất cả lá thì đang so xua lại màu óc vì phát nạ còn năng lượng muốn sợ may nữa lấy từ ở đó cái đi phát nạ đời ngày muốn đời đó giờ lấy cái đập bay đấy cái đi phát nạ như sao tất cả trong óc ôi tầm biên càng óc rung hàng nông này ai mồm sọp nên từ bản tanya hàng nông óc rung hơi chia phải trái bạc ca tưới lấy ở vậy là hàng trái đó anh nói tầm biên tì tạng đôi tì nâng chẳngประกาศรณาลงใจลกตาเสียงบาสบาสกาครบขณะบานมาสัมซ้อมอบรมในตีตั้งในปัญญาคุยหอมเป็นเดินคุยโดไก่ตรังเวียนมุกอ่อนหรือเรากรรมฐานกำหนดในหลังเขาเจงโจจำได้เราโหดัดตอนลุกนั่นจะให้ตีตั้งสัมซ้อมพูดดังใบอ่อยจับงบเรียนสเตดังใบเคยในกาตาในกาดันลุกจังมันจะกาจำราในวิปัสสนามันอายเลี้ยบังในสมาธิเต้มันอายเลี้ยบังบานเต้คือเตยแต่เนี่ยสมาธิอยู่บ้านเตยแต่ดำก้อยจัดไอ้นั้นดำใบกำลังดังในกับเกลือขังขนมดาวเกลือจัดมันเบิกงอบจัดมันเบิกงอบจัดมันเนี่ยสเตเนี่ยซ้ำไปใจเนี่ยเต้คือบ้านดาวในเตยคืนดูโซ่ตำเลงจะลื้อคมคลันtự đâm đặt vào ruột tự đâm cài vào vật phòng tự đâm chết tự đâm bàn đó mỏm phiปัญญา ขังน้องกาได้มีปัญญา ขังน้องกาได้โอปาในใจได้ยินมันฟังกาลังมีจำตาได้ประกาศมาปตบสเดบานสิมราพอปัญลักษณ์นี้คือดับใบเยอะผู้ปัญญาผู้ไอจักฟ้าดับใบเป็นซ้อมtới cái thang cầu đọc cái tập tia với nó tôi có ở kia vào cam tôi đọc gì trong gì đó cái hai ta chỉ bất lo cái đấy còn đa tôi sai tôi chúng ta phải đi đôi tuyên phải tôi dương về mình chào này nên quạt là hột nè chân món một phần bắt đầu bày riêng giờ phút giờ là biết giờ làm ná tới chậm ràn khó là tam cây hạt than là tam khum sọc tamประเทศตามแดนจนมาบดน้อยอำนาจปัญญาได้ยืนสังสมบ้านดับรามไงให้ยืนเจ็ดแต่สังสมกันเลยสมติดคนตายการได้ยืนไปข้างตรอยมันจะได้จับระโบดมันไปบันนันโนรอใช่การเราปัญญาอยู่ในต้นนะจังบางทีเลยบังเกิดในการเอาปรุงจันมาชน้ำมาให้มาถือมาดองเนอะขลักคายมาคายมาชนะมาดองเอาแต่ดูโซ่พนมสะบกบ้าเพลนวังบานขลักคายมาคายรับตะวันดับใบยกตีตังบังเกิดในปัญญาเวียมันข้อมปีเนื้อดอกตีได้สาวจุดเนื้อดอกตีเริ่มเรียนหลับบอนามุ้ยสมออยบอกก็ขนมชีวิตสมออยอันนี้มาจบไอ้น้องมาจบอันนี้มาจบไอ้น้องมาจบมีส่วนแล้วเขาจำได้เมียนนี่เมียนหลับบอนามุ้ยเอาเตยจะตีตั้งประกอบดังที่ท่าเบิดฟูซ้ายนั่งเอาประกอบเจ็ดซ้ายจะกาเอาประกอบที่จะกายังนำไม่จำรันกรรมฐานด้วยคือยังเติมเมียนปีเรียกกับน็อตตีตั้งบาประกอบเรายืมเมียนฟูกาเติมเตยห้อยบางยืมเตยจำรันในกลายเซ็งแต่บางเจ็ดใส่กาเจ็ดใส่จำรันเติมเป็นการสับตาอย่างเอายืนสะมือยืนเรียนบานกับราคานั้นโดยโจตกน้องไม่ใส่บานนูซอปีใส่ไปไหนหลับtừ vinh mới từ vay khăm mới nha thế bà sân kia nhé bà cài à
bà mình sẽ tránh hay cho măng tay kia tới măng không măng lục hẹ măng tu sạch măng mô hạng lục hẹ trong bàn ơi chết chọc đấy là họ đã lui kia rồi lui chớ nó lui tam và cháy đê cầm viên lui tam tay cầm viên tam cặp bông cầm viên tam đây chiên cầm viên tam cà lô cầm viên tam đây ra từ lui chớ nó biết lui lui có bay con anh nó còn lui con con là viên lui tìm đắng lui mình ở đây có mặt vua đó tay thông cặp bông thông người chi nâng này cầm trâu một đây mình cầm trâu chúng ta phải làm mà đàn đi cà phê nó phải cho là nó bỏ on mà phải làm thừa là bỏ mình on là dương nhận lũ dương đâmខ្លួនấy anh nó lục hẹ anh nó măng ấy nó nè lục hẹ nó măng ấy tu sắc khắc và tu on chất mua mai đây cái hai chi mà lại rồi mua hạ và can ít anh nhận nó anh bét như chân lấy bà viên riêng phó bằng là hai đôi bàn nu so chứ xây cho nu so ở lọt từ vinh ngứa xạ như đó và phân là lọt từ vinh bao nơi tới khâm thăng chẳng ngồi phía bàn trò môi bao nơi đó lúc lên chẳng cái bàn trò môi bao nơi đó và căn mừng thì thay mà đây anh cho nô chẳng ngồi ơi chẳng mang mang tôi lúc à bà phân thì ba này tư nâng sọ đôi con người cha được hiện ở cây xa từ ta lúc ba này sẽ tới tiền thế vì tôi sống lên viền tiền thế rồi nó bác qua chất mình qua chất viền tiền như tôi sống lên kia khi ta có viền tiền lần qua cả mặc ốp ơi có viền tiền là pa rồi sẽ có viền tiền sai pa rồi đây là hai cổng tiền chất nó khơi ở vây cổng tiền lục hẹ tu sắc mô hắc ở đó còn mắc cái mình bà đời này một tháng nhẹ măng á này bà là vốt tới nó bằng nhẹ hả bóng thì chân vốt tứ pha nhà nu so tứ pha nhà và tham viên tứ pha nhà ở dân xa vừa tăng thì riêng con nơi ta lại này buồn năm mà máu vì năm rồi vậy hai năm mình như ở bàn máu năm trăm tỷ bảy để năm tỷ buồn năm á liên bang nhạc măng pha thế đồng gì là pha chặt hai chị nhìn nhạc pha tạm người ta nên tan đồng on đấy ngọc nè tận năng à ca ná bởi dương nhạc măng hàng không rồi nhạc măng hàng cào ấy đó chia về sẽ đợt ngày sập nét mạch riết rớt bỏ lỏng đầm bay trôi chơi bằng bà đây slap mình ai mở bằng vai tập tê được bắt vào cô là tôi phát sản á oi rốt bàn chẳng gì chẳng á và tôi được slap nơi như tập tê mình sang về kia nhẹ mừng mặt chuột đôi na thạ phân thì cả tay thấy sao tự chứng mà việc gì mình thấy ta sẽ thấy mình lên cái co sang vật aram vật kia tập phun nó mình thích khâu chỉ nhận phu tiên phu sau là co sau đập pho krishna tại đó về con biên là biết muốn quát tránh quát rơi cho mà thú nào thấy có ai kế tới quay bằng cung presama sang phun từ ông phi mình liền rúp mình biên là biết hãy tu tha không những muốn pra sợi bất nâng pra mà hà non chẳng từ rút áo từ căn chia sẻ thầy nhận bằng ra nó có từ vài cùng pra hay là muốn sợi bất nâng pra năm màu và từ màu tới từ thầy sư rất chậm pra sợi bất tu tha bộ phận đâu được thầy chẳng mấy ôi bộ phận bọn ơi thứ nào bà nhung bọn đô cái dọc sai quạt màu vinh quang chân đất ơi cuộc trong bọn chư xa đô cái dọc cổng bật do mà cắt vào viên tu tầm luôn tôi sai trong bọn không đau đôi tôi không lo
ពេលនោះបានសរិបុត្រលោកពោលថាបបិទ្ធលោកសទ្ធិសង្ខារធម៌មិនជាងទេណារូបក្តីសម្លេងក្តីក្លិនក្តីរូបក្តីសពក្តីកើតឡើងហើយតែងរលឹកទៅវិញតែជារបស់អណ្ដាតកាយចិត្តកើតឡើងហើយតែងរលឹកទៅវិញវិញ្ញាណកើតឡើងហើយតែងរត់ទៅវិញខណ្ឌ5កើតឡើងហើយតែងរត់ទៅវិញបបិទ្ធលោកសទ្ធិសូមលោកសទ្ធិកុំជួបចំពាក់កូនដីស្រែដីចម្ការទ្រព្យសម្បត្តិកុំជួបចំពាក់នឹងខណ្ឌ5ដែលមិនទៀងទាត់គ្រាន់ចប់ព្រាមមហាសទ្ធិយំងៅយំហ្មងព្រះអនន្តសួរថាបបិទ្ធលោកសទ្ធិមិនចឹងឬសូត្រខកៅខលឹកមិនទៅយំចឹងលោកសទ្ធិអាឡ័យខណ្ឌ5បបិទ្ធលំចាស់អត់ទេអញ្ចឹងអាឡ័យប្រពន្ធកូនណាអត់ទេអាឡ័យទ្រព្យសម្បត្តិអត់ទេអាឡ័យលោកនេះអត់អាឡ័យលោកក្រអត់អញ្ចឹងមិនបានសទ្ធិជុំបបិទ្ធលោកម្ចាស់តាំងពីខ្ញុំព្រះអង្គចូលទៅចិត្តព្រះសម្មាសម្ពុទ្ធមិនដែលឮសូរព្រះសម្ដែងធម៌នឹងសោះអត់សោះបើសិនជាខ្ញុំព្រះអង្គដឹងនឹងខ្ញុំព្រះអង្គលះបង់ខណ្ឌ5នឹងយូរហើយវាមិនដឹងថាវាជាអនិច្ចំទុក្ខអនត្តាអត់ដឹងបបិទ្ធព្រះអង្គចាប់ពីថ្ងៃនេះទៅសូមប្រគុណម្ចាស់តកណាទូលព្រះសម្មាសម្ពុទ្ធផងសូមយកខអនិច្ចំទុក្ខនិងអនត្តានេះសម្ដែងប្រាប់មហាជនឲ្យគ្រប់គ្រងព្រះអង្គព្រោះគ្នាអត់បានដឹងទេគ្រាន់តែថាប៉ុណ្ណឹងស្រាប់តែញញឹមធ្វិចនៃព្រឹកឈឹងហ្មងមានសតិដល់ពេលរៀបចូលទៅមានសតិបញ្ញាអត់អីមិនចូលមិនអាចមកប្រវែបានទៀតទេតិចបីយំសោកសង្រេងមានតែការមិនទាន់លឺអនិច្ចំទុក្ខនិងអនត្តាដល់ពេលចាប់ពីលឺឃើញអនិច្ចំទុក្ខនិងអនត្តាមកឃើញខកកើតខលឹកមកលោកសទ្ធិលោកលែងប្រកាន់អ្វីទាំងអស់ហើយដោះចិត្តចេញទៅវត្តខណ្ឌ5ចោលទៅក៏អស់អាយុទៅកើតជាទេវតានៅក្នុងឋានដល់សត្វព្រាមមួយរំពេចយប់នោះរាត្រីមកកាន់វត្តចិត្តពុនទាំងយប់ហើយចូលទៅថ្វាយបង្គំព្រះដ៏មានឧទ្ធាបបិទ្ធព្រះអង្គស្គាល់ខ្ញុំព្រះអង្គទេខ្ញុំព្រះអង្គនេះហើយជាអនាថតនិកសេដ្ឋីខ្ញុំព្រះអង្គបើកដប់ពធរបស់ព្រះសរិបុត្រធម៌កើរឹងធម៌លុនខ្ញុំព្រះអង្គបានលះបង់ខណ្ឌបញ្ចកៈបុគ្គលដែលមានសីលាតិគុណសមាធិគុណនិងបញ្ញាតិគុណស្មើនឹងព្រះសរិបុត្រមិនងាយមានទេបុគ្គលណាចង់បានផលច្រើនគប្បីគោរពបប្រតិបត្តិបូជាចំពោះព្រះសរិបុត្រដល់ពេលព្រឹកឡើងព្រះអង្គជុំសង្ឃទាំងអស់ហើយក៏ព្រះអង្គដំណើរអានន្តផ្លែតមុនគេទៅបបិទ្ធព្រះអង្គទេវតាអង្គនោះគឺពិតជាអនាថបនិកសទ្ធិឯងបងហ្នឹងអានន្តពិតមែនណាទេវតានោះគឺសទ្ធិហ្នឹងឯងដែលអានន្តហើយនឹងព្រះសរិបុត្រទៅផ្ទះគាត់ទៅសម្ដែងធម៌នេះអស្ចារ្យនេះឈ្នះក្នុងពេលរៀបស្លាប់មិនវង្វេងមិនភ័ន្តមិនធាំស្មារតីចុតិទៅដូចគេដេកលក់អញ្ចឹងនេះជ័យជំនះយ៉ាងសម្បើមនេះជ័យជំនះយ៉ាងចំណាំដោយសារអំណាចដែលបានឃើញធម៌កើតនិងធម៌រលត់ដូច្នេះតកណាលោកយាយលោកតានៅមណ្ឌលវិបស្សនារមណីយដ្ឋានសុំសណ្ដុកក្នុងពេលនេះបានសិក្សាធម៌កើតនិងធម៌រលត់រហូតដល់15ថ្ងៃប៉ុន្តែទុកជាបច្ច័យឬក៏ទុកជាឧបរិស្សយបច្ច័យឬក៏ទុកដូចជាឧបរិស្ស័យសម្រាប់ជួយដល់សតិបញ្ញារបស់ផងយើងម្នាក់សម្រាប់ចម្រើនតទៅទៀតនៅក្នុងអនាគតអញ្ចឹងធម៌នឹងមិនទាន់ចប់ទេចប់តវៈកលៈខែឯខ្លួនមិនទាន់ចប់ទេព្រះអង្គក្តីលោកយាយលោកតាក្តីឡប់ទៅវិញណាត្រូវតែយកអាវុធគឺបញ្ញាដែលចេះហើយយកទៅសិក្សាយកទៅចម្រើនកំខានអង្គុយសមាធិព្រោះសមាធិនឹងហើយជាហេតុជាបច្ច័យនាំឲ្យកើតបញ្ញាបុគ្គលណាដែលលះបង់នៅសមាធិមិនបានចម្រើនសមាធិឈ្មោះថាបុគ្គលនោះជាអ្នកលះបង់នៅឫសកែវរបស់បញ្ញាទុកដូចជាបុគ្គលធ្វើស្ពានហើយកោះឫសស្ពានចោលពុំនោះសោតទុកដូចជាបុគ្គលកសាងប្រវេហាហើយកោះឫសវិហារចោលធ្វើផ្ទះកោះឬផ្ទះអញ្ចឹងបានអីដើមឈើកោះឬកែវអស់
chân tầm mát thì nó kia ọt khăn tầm ràng thế tiền dục tiền ngay từ tầm ná của chua tầm mát thì ban tỏ biết tội đừng cùng trên đừng cô chơn đừng viên ca đừng viên băng đừng viên trái đừng tì xa tê cả lại ná và ác chua tầm mát thì ban để đời chồng với cướp area bắt tổng vốn như cầm nát đọc vì dục lâu ngắt ngắt tôi tầm mát thì một nền tây hãy cầm nát khó khăn khó lứt cướp phê cướp lía chụp cướp ở đây thầy ai lớn điคือថាខ្ញុំកណាត់ស្មារតីនឹងប្រគិនថែមទៀតនៅដំណើរការទូមានចិត្តជាធម្មជាតិមួយកលិចហើយមានសភាពស្រាលថាឧបច្ចៈលក្ខុងឧបច្ចៈទេនរចទេបានន័យថាកើតលះរលត់ទៅក៏លះដែរនឹងគេហៅថាលក្ខុងឧបច្ចៈទេនរចទេកើតលះរលត់លះនឹងធម្មជាតិមួយនឹងចឹងហើយមិនមានរូបទេបានលោកហៅថាជាទួនាមនឹងប្រែទៅឈ្មោះអញ្ចឹងចិត្តនឹងមានត្រឹមតែឈ្មោះហៅទេដែលគេអាចដឹងតែតាមសភាពដឹងតែតាមសភាពទេហើយវាបញ្ចេញមកនៅកាយវិញ្ញាណនិងវិច័យវិញ្ញាណសភាពនឹងបានន័យថាសេចក្តីល្អនិងសេចក្តីអាក្រក់សភាពកាលណាបើសិនជាចិត្តនឹងរីករាយស្រស់ស្រាយបរិសុទ្ធទៅក៏ញ៉ាំកាយវិញ្ញាណទេនិងវិច័យវិញ្ញាណទេឲ្យកម្រើកឡើងប្រកបទៅដោយសុចរិតអានឹងសុចរិតដែរសម្ដីនឹងក៏ទន់ពាក្យនឹងក៏ផ្អែមនិយាយនឹងវាអត់មានផ្សេងជាអ្នកមិនគំរោះមិនគំរើយអានឹងមកអំពីសេចក្តីល្អនៅខាងក្នុងព្រោះវិច័យវិញ្ញាណនេះបើគ្មានចិត្តជាគ្រឿងញ៉ាំងឲ្យកម្រើកទេក៏មិនអាចកើតឡើងបានដែរណាគេដឹងដោយសារចឹងទេគេដឹងថាចិត្តល្អហើយបើសិនជាចិត្តអាក្រក់ពេកទូសក្តាឡើយសេចក្តីអន់ចិត្តឡើងខាងក្នុងណាស្គាល់បានតែដោយសារការញ៉ាំងនៅវិច័យវិញ្ញាណទៅជាជីបតិចបីឲ្យគេជួនកាលទៅក៏ញ៉ាំងកាយវិញ្ញាណផ្ទះតបទៅពងបើមិនចឹងទេអាការៈតលេចនៃសឡក់សលៀងសឡែកតេកពើក្ប៊ីក្ដួយចងចើមដោះព្រោះនេះអាការៈចេញមកចឹងនោះគេដឹងថាចិត្តបុគ្គលខាងក្នុងមិនបរិសុទ្ធទេចិត្តនឹងជានាមធម៌នៃចិត្តនឹងជានាមធម៌ជាធម្មជាតិកើតហើយរលត់ទៅលះម្ល៉េះហើយបើសិនជាមិនមានបញ្ញាសម្រាប់គ្រប់គ្រងសម្រាប់ដឹងសម្រាប់ស្គាល់នៃចិត្តទេនោះគឺថាសត្វទាំងឡាយដែលលុះទៅក្នុងអំណាចនៃចិត្តគឺមិនបានសេចក្តីសុខទេបង្កើតនៅសេចក្តីសោកសឹកសួលសោកតម្រេងទាំងវាទាំងអស់ក៏ប្រមល់សានសិនកើតឡើងជាបន្តដែលហៅថាភ្លើងទុកភ្លើងកលិចនឹងវាកើតឡើងដោយសារគ្មានបញ្ញាហើយប្រកដីនៃចិត្តតែមិនទាន់មានការទទួលនិងការអប់រំតែងតែកាន់យកនៅអារម្មណ៍ប្រព្រឹត្តទៅតាមធាននឹងជាប្រកដីជាទីគប់ចិត្តនិងមិនជាទីគប់ចិត្តនឹងប្រកដីរបស់ចិត្តទីទៅបើសិនជាអារម្មណ៍នោះវាជាទីគប់ចិត្តនៃខ្លួនក៏កើតនៅសេចក្តីរីករាយតែរីករាយនឹងក៏នៅតែក្នុងអកុសលហើយលោកភៈដោយការជាប់ចម្ពាក់ដោយការត្រេកអរណាបើសិនជាអារម្មណ៍នោះមិនជាទីគប់ចិត្តទេក៏កើតនៅសេចក្តីខឹងទូមនោក៏វាជាអកុសលបើសិនជាចិត្តនោះឯងមិនបានទទួលកម្មយកនៅល្អនិងអាក្រក់ទេកម្មយកភាពមិនដឹងថាមិនចៃរវល់ក៏នៅក្នុងអំណាចនៃមោហៈអញ្ចឹងលោកភៈទោសមោហៈនេះទៅទុកជាបុគ្គលថាមិនចង់មិនបាច់លះក៏វានៅដែរឬក៏លះក៏វានៅដែរលោកភៈទោសមោហៈនេះវាតែងប្រព្រឹត្តទៅតាមដងវិថីនឹងរហូតជាប្រកបដោយអញ្ចឹងសត្វទាំងអស់មិនបានសេចក្តីសុខទេព្រោះតែគ្មានបញ្ញាមានសតិអញ្ចឹងចិត្តនឹងអត់មានសតិមិនមានកើតទេបញ្ញាមិនមានកើតទេព្រោះសតិព្រៃនិងបញ្ញព្រៃទាំងពីរនេះដែលនឹងអាចកើតឡើងបានអាស្រ័យហេតុបច្ច័យណាអាស្រ័យហេតុបច្ច័យហើយហេតុបច្ច័យហ្នឹងស្អីគេព្រោះបច្ច័យក៏ជាហេតុក៏ជាបច្ច័យដែរអញ្ចឹងធម្មជាតិណាដែលសម្រាប់ញ៉ាំងនៅធម្មជាតិណាមួយឲ្យកើតណា
มจิตนั้นหายหายหายไปใจแต่บอกนาเกินเปลี่ยนไปแต่บอกนู้นหายไปใจจังสเปหนึ่งปัญญาสเปบันในทางสิเดชหลักปัญญานั้นคือการดังประกอบดังข้อดังใส่เสียงปีนี้การละบ้านอาศัยหนึ่งปัจจัยคือการอบรมการจำเริญไงอบรมจำเริญคือสเปจำเริญล้างใบสเปปัญญาจำเริญล้างใบปัญญาจังการสังสมในสเปคือจะการบานสเปจักรลาการสังสมปัญญาคือจะการบานในปัญญาโดยจักรลาเนี่ยวิอบรมจังการจำเริญการอบรมนั้นเชี่ยปัจจัยในการบานสเปในปัญญาบักเป็นการจำเริญเป็นการอบรมที่มันเรียนสเปมันเรียนปัญญาการละเองจังสเปในปัญญาในการละอาศัยในข้อประมาณตามดอกนาตามปลายนาอาศัยในข้อไปตีมุ้ยอาศัยในการสนับสัตตะในยะปัญญาการละอาศัยองค์ที่การสนับจันตามยะปัญญาการละองค์ที่การเปรริเที่ยวเดียววิยะปัญญาการละองค์ที่การจำเริญในทีมเลี้ยงจำเริญอบรมที่เป็นการละตามปลายใบนั่นเปิดอะไรนั่งยืนกับตรงไปยังไปใจไอ้การนะการดับเทียบไปใจมวยการเช็ดเทียบไปใจมวยการจำร้านเทียบไปใจมวยในการบ้านด้วยสเปซให้ดังไปน่ะน่ะยืนกับตรงกับป่วยการสร้างไปใจดังใบบานนะป่วยสเปซปัญญานั่งยืนอตรมีนคือบานคอมปรังสร้างเช่นเรียกสำนักดำเนินข้อใบนั่งนองกับสัตว์เนี่ยถ่ายกรองปัญญาผู้ใบนี่สัตว์เนี่ยที่ใบโดยทางสเปซหนึ่งปัญญาได้อาศัยการละองค์ที่ข้อใบคือดับเกิดจำไรดับเกิดจำไรอันเลิกบานสนามวะดับเกิดบานดังในข้างปริยัติบานดังข้อดังเลยก็ให้ปัญญานี่ในปริยัติปัญญาเนี่ยดับเลยดับหาเลยขอเลยจำไรแค่เลยองคุยแค่ดักใดแค่ประโมจัดแค่โดยมาติสนาธาตกเชียในตรงตีสัตว์ได้หรือก็ในตรงตีนาได้เราอ่องคุยเป็นเน้นหายดำฟอลกายอ่อยตรองประโมจัดได้แต่ทางน้องบรรจุสมาได้ตามดานจอดการโดนทำเจงเว้งกับดังสวัสดิ์ธาตุมันโดนทำเจงเว้งการโดนทำโจเว้งกับดังสวัสดิ์ธาตุมันโดนทำโจเว้งเนี่ยนะในเป็นอะไรยืนบานจำตามเปียนั่งเจตัวปัญญามวยอาศัยในการดับอาศัยในการดับนั่นโดยลูกบานสำได้องปีชอบในทางวิปัสสนาและกระนั้นละห้อยเจตัวรูปพ่อรีจัดดังและกระนั้นละห้อยเจตัวนี้มาพ่อนะจะเพียบปากในหายรูปจัดดังจะเพียบปากเจตัวนี้ในปัญญาจะได้นั้นหายปัญญาการลังโยนจันปัญญาอาศัยในการดับดับให้บานจะไปกึดได้บานเจ๊บานจำขนมเป็นนึงจะให้เทียรนังตักสะเทียรนังอันนี้ตักสะเทียรนังบานในถ้าบานจำบานยุลในเปียในสมัยเด็กตัวบานดับจำให้ยอมมากึดยุลดูให้เทียรนังตรอตรงในวัจนะในเปียในสมัยอันนั้นปัญญาการหลายนะสเปนอมอ่อยการเช็ดปัญญาคือการดับเพราะปัญญาดูใจเป็นนะปัญญามุ่งปัญญาปริยัตินะเนี่ยการดับนังการเกิดนั้นปัญญาปริยัติมันตอนให้พระไปเวทแก่อื่นในทางวิปัสสนาที่ไหนดีเราทอดอมปีการดับการเกิดเมาไอ้เลยนี่มองคุยปฏิบัติคุยแมนคุยให้บางบริกรรมเนี่ยบริกรรมมาตรงในยืมระลึกดำลายเงินสมาร์ทได้ดำลายเงินดำในทางเจงโจนั่นก็ให้บริกรรมนั่นก็ให้บริกรรมที่แบบนี้จำร้านนักบริกรรมนั่นก็ให้บริกรรมที่บริกรรมจะแต่จำร้านเป็นเจงเวงโจเวงเพราะนั้นแต่ดังจันนะที่เนี่ยดังสับเตะสัมยินนะส่วนซ้ำสับเตะส่วนซ้ำยินที่ด้านจึงอันนี้สับเตะอัดเย็นปัญญานั่นเต้สเปนังปัญญานั่นเหมือนเรียนที่ฮารุล
តែដែលអាស្រ័យនឹងបានស្ដាប់អាស្រ័យនឹងបានចិត្តយល់ចូលចិត្តមកកើតសតិកើតញាណណាកើតបញ្ញាមកធ្វើខំប្រឹងវិបត្តិហើយរលឹកដឹងសន្សំការរលឹកសន្សំការដឹងណារលឹកអីរលឹកខ្យល់ដឹងខ្យល់រលឹកចូលដឹងចូលរលឹកចេញដឹងចេញការយកទួខ្យល់ជាអារម្មណ៍មិនមែនការយកសត្វយកបុគ្គលយកស្រីយកប្រុសជាអារម្មណ៍នេះសតិយើងរលឹកទី1គឺរលឹកនៅដង្ហើមចេញវែងចូលវែងរលឹកបានហើយនៅការសន្សំសតិនឹងមានកាន់តែចម្រើនឡើងអាស្រ័យនឹងការរលឹកហើយនឹងដឹងគ្រប់វរៈនៃខ្យល់ដបងដៃមិនមានសតិមិនមានយិនទេតែដល់ពេលចម្រើនយូរទៅក្នុង100ដង្ហើមយើងចាំបានត្រឹមតែ20ភ្លេច80សន្សំយូរចាំបាន50ភ្លេច50ណានេះការអប់រំការចម្រើនជាបច្ច័យសន្សំយូរចាំបាន80ភ្លេច20សន្សំយូរចាំបាន95ដង្ហើមតិចតែ5ដង្ហើមទេតែសន្សំយូរ100ដង្ហើមចាំទាំងអស់ចូល50ចេញ50នឹងឧបមាឧបមាដើម្បីបានដឹងថាសតិនឹងមានយើងអាចកាន់យកនៅខ្យល់បានគ្រប់វិរៈដង្ហើមឡើងហើយនេះកម្មចាស់ហ្នឹងគេហៅថាការចម្រើនសតិដោយការអប់រំសតិការចម្រើនបញ្ញាដោយការដឹងការអប់រំដោយបញ្ញាតែសតិនិងបញ្ញាក្នុងទីនេះជាសតិបញ្ញាថ្នាក់សមថៈណាថ្នាក់សមថៈជាកម្មាវិជ្ជៈកុសលថ្នាក់សមថៈជាកម្មាវិជ្ជៈកុសលដល់ពេលដង្ហើមយើងកាន់តែខ្លីចុះសតិនឹងយើងអាចកាន់យកបានខ្លីចូលខ្លីចេញដឹងចូលដឹងចេញរលឹកខ្លីដឹងខ្លីណាចូលចេញដឹងបានទាំងអស់ប៉ុន្តែដឹងដបងដៃដឹងបានខ្លះមិនបានខ្លះណាអានឹងមកពីសតិនិងបញ្ញាយើងវានៅខ្ចីវាមិនទាន់ដល់ការត្រកឡើងកាន់យកអារម្មណ៍នេះកាន់នៅបានដូចកូនក្មេងវាត្រកឡើងដួលវានៅខ្ចីតែនៅពេលណាកូនក្មេងវាបើបាយបើទឹកដោះបើទៅដោះគូបើកបអីម៉ែចិត្តតែបញ្ចុកលេខបញ្ចុកកើតទៅកំពុនបាយកំពុនជិះមានកម្លាំងរហូតដល់វាតោងកាន់ឈរបាទដើរបាទដូចគ្នាសតិកូនខ្ចីបញ្ញាកូនខ្ចីលើកឡើងដួលរលឹកបានដល់ពីដង្ហើមខ្លីចូលខ្លីចេញដួលទុកវានៅញ័រជើងណែវានៅទន់អញ្ចឹងតែយើងនៅតែឧស្សាហ៍ព្យាយាមអប់រំមិនឈប់ដល់ចម្រើនយូរទៅសតិនិងបញ្ញារបស់យើងកាន់តែចាស់ខ្លះអាចកំណត់ដឹងនៅដង្ហើមចូលខ្លីចេញខ្លីបានគ្រប់វិរៈដែលយើងបាននេះកាន់តែចាស់ខ្លាំងនេះចាស់ច្រើនហើយសន្សំការវែងឥឡូវរហូតដល់សន្សំការខ្លីព្រោះយើងត្រូវដឹងអធរនឹងវិជាបច្ច័យចឹងមិនមែនការឡើងឯងដេកចាំបច្ច័យពីណាមកទេដោយអ្នករស់ស៊ីហ្នឹងវាលុយចាយមកពេលលក់កណាត់ជាបច្ច័យទៅធ្វើត្រូវជាបច្ច័យយកមនុស្សហ្នឹងប្រហែលលុយទៅធ្វើទៅស្ងៀមមុនបើមិនទៅធ្វើស្រែមទៅធ្វើចកាមទៅលក់កណាត់ទីបានអីវាមិនខេតវាមិនទៅទេហើយហើយខបើមិនអង្គុយចម្រើនបានអីបានអីជាបច្ច័យដើម្បីបាននោះទៅមានការឡើងឯងនេះណាណែចឹងអញ្ចឹងសតិនិងបញ្ញាហ្នឹងចេះតែចម្រើនដល់ចម្រើនយូរទៅណោះអត្តភាពខ្យល់ខាងក្នុងយើងគេហៅសត្វកាយបានន័យថាខ្យល់ច្រើនខ្យល់ទាំងពួងដល់តំណឹងយកជីវចតតាមមានតើរូបថៃតើរូបវិតកៈចង់ក្រមចង់ដាច់កម្មដ្ឋានណាចាំមើលសតិនិងបញ្ញាមកដល់តំណឹងដឹងលះតនលះទៀតរត់តែខ្លាំងមែនទេណាគិតដង្ហើមចេញកូនណាពិបាកណាតឹងមុខណាតឹងមាត់ណាតឹងពួរណាតឹងទូពីទៅមុខពីទៅជប់យ៉ាក់ក្នុងរាងកាយគឺខខ្លះតអស់នេះនេះតើយើងកាន់យកមួយណាទុកមួយណាតើនឹងរលត់សតិនិងបញ្ញាតើនឹងរលត់នៅក្នុងសម័យណាដែលរលត់សតិនិងបញ្ញាក្នុងសម័យនោះសេចក្តីភ័យសេចក្តីខ្លាចក៏នឹងកើតឡើងនេះភ័យព្រួយងាប់ឥឡូវហើយហើយកន្លងហើយមិនចេះតិចងាប់ហើយនេះសតិបញ្ញាលបាត់ហើយសតិបញ្ញាដែលបានចាំអំពីបឋមនេះការសម្ដែងប្រាប់នោះភ្លេចទៅពីនៅតែចិត្តទៅប្រកដីធម្មតាដែលជាចិត្តភ័យចិត្តខ្លាចនឹងកើតដែរតទៅនឹងសតិបញ្ញាបរិយទេជួយយើងអាស្រ័យនឹងការស្ដាប់អាស្រ័យនឹងការគិត
vì tôi là con người cha bạp thả bà sân chẳng nhiên cho chẳng lái xa lại priết tinh chạm tập chiếc bát này lúc tha cầm ôi tư rồi vùl ôi kết tập phi đầm rong mà đấy đi cho ôi trừ tức đo là lọc bình thì ôi mà đấy nơi thì chăm cho ôi trừ cho lấy chi lòng bình nè nè đất khơi tư tam tập tây bay nhau để khai lại dục tuột lại vô tư đắng chập vừa tới và lòng phật nơi cái đây thầy phải tọt tốt cái hấp chân thầy đo nhất cho là ngày lòng ca tập tây dương căn mặt bằng ngày ca học rung tập tây đây ca chậm ra tập tây đó cứ du tới phong khan nông trai căn là ắt tây nó muốn là bốn dương căn cho ba lính đã thấy họ bơm khơi nâng tây ta na tích chó phần lập cho nó là vì nơi khang nông nông phần tập tây nông phanh nhà là bao dươngแต่มันตอนดอกกาจักลานุมันตอนการจะบานที่รูปเยสุขมะและอาเตสุขมะและไตรสิตอนจังนักหาออกจอแล้วแต่บางใบนักคือดอกออกจอแล้วอันเย็นที่สุดการรูปไทยมองที่ได้งอที่ไอ้ออกจอเลยเนี่ยกำเอาจัดจะเป็นนังปัญญาจัดตุงอยู่ทุกจอหนึ่งnên biên đơn sẽ thấy ai cam được bán hay bày con hạ tây ban này thả cầm nắp như so với giờ chờ đằng lại đằng châu đằng lạnh group việc ạ quy mà mong bay mong nơi ta châu đâm tranh đâm du ta ấp từ một từ xéo tới nguy khả năng chất phi khả năng chất cao là mình này cả là với nhận lâm mà này tôi thưa là tới nguy khả năng chất phi khả năng chất đang là mình này sập tệ mà đó phần năng cả hai sập tệ bo thì sắp học nè sập tệ hai năm phần nhá ai cái lấp nơi rom đó là ít mặt bà chất mà đó năng phụ bề khả nàyสเปซไทยหนึ่งปัญญานั้นการเตรียมมวยต้องเอาไปขาจัดแต่ไม่เอาไปขาจัดเจ็บนอมรู้เจ็บแต่สักไปการเตรียมมวยพอนะในกับมวยเนี่ยนะได้ใช่ไหมตั้งตีกองจอตีมวยตีปีตีใบตีบ้วนสเปซในแต่ดังจอบนั้นให้สเปซปัดทานนะสเปซนั้นให้สเปซปัดทานสเปซเอเวปัดทานนะปัดทานคือสเตนังไอปัดทานไม่บานโดยให้สเตนังให้สเตปัดทานรู้สมาร์ทได้นั้นอาจตั้งเนื้อให้ดันบานอาจตั้งเนื้อให้ดันบานสเตนั้นเกียรติด้วยสเตปัดทานโดยยืนรัดโจนำกรมสเตปัดทานบุญกับหายกายานปัตนาสเตปัดทานลายมันลายเนี่ยฉันเพื่อนาฟ้าเวลาไปบ้านสเตปัดทานแค่ไหนเนี่ยจะพานาฟ้าบางสเตปทานให้สเตปทานเคลียร์กำลังจะอายังเนี่ยรู้เคยนิมิตไปมาใครอมปีเปลี่ยนเปลี่ยนไปเคยเปลี่ยนคือเติมตามสเตปทานไอ้จัดมาดอนนั้นมันเน้นที่จัดโปรกระไดแน่โดยหมดเลยจัดมาซานี่จีจัดประกอบต่อไปค่ะให้ยืดมาได้จำบานจะนำตามดังบ้านในเอาไว้ได้หมดว่านั่งไงยัดตลาดหนึ่งสองสเตนั่งสเตนกับสเตบริสุทธิ์สเตดับบริสุทธิ์เอ้ยน้องเป็นนึกมีติโลกแผลตัวสะโมหะไอออนเย็นไอเจ้าไปนาเตอเดือดหนับจ้าเดือดลุกจังเถอะเดือดมันบานข่าวร่วมเตรียมมวยนึงกุศลคอด้วยเนี่ยโลกแผลตัวสะโมหะนั่นมันบานข่าวร่วมเตรียมมวยนึงเอาไปหาเดินมีสเตดับบริสุทธิ์นั่นเองมันบานข่าวร่วมนั่งกุศลคอนั่นเองเดือดรถบัตรเตอสู้ท่าเดือดรถเตอเดือดเลยนะท่าเต้ยอมยังอะไรในห้องแต่ในเป็นน้าใส่ใจจะเพิ่มความในการลองไม่เป็นตัวสเตย์จะเป็นสติเจ้าแล้วเป็นในมาลองเลยแต่ตั้งในฐานะก็ได้ฉันในฐานะได้ยังไอ้กัดกามเทียมาโคสลาทอมเมียโคสลาทอมเมียปวดพอเชียกุศลโคสลาทอมเมียปวดพอเชียอกุศลโลภะโตสาวะครมโคสลาทอมเมียการห่วงให้การจำบ้านการทำการบุกเองการเจาะฐานนี้จะอันทำในเจริญวัฒน์ในน้องสมัยนั้นได้ยืมมันตัวเมียนอะไรอย่างเนี้ย
វានៅមានបច្ច័យកើតលោភៈទោសៈមហៈវិញតែនៅក្នុងសម័យណាដែលយើងមានអរិយមគ្គនៅក្នុងសម័យនោះឯងគឺលោភៈទោសៈមហៈហ្នឹងវាដាច់ទៅហើយវាមិនអាចកើតឡើងបានអញ្ចឹងបានការលះបង់កន្លែងលោកចែកថាមាន3ប្រការណាតែទាំងជាបហានៈវឹកខំបណបហានៈនិងសមុច្ឆេតបហានៈការធ្វើអាណាបានទេនេះយើងមិនទាន់បានសមុច្ឆេតបហានទេប៉ុន្តែបានតែទាំងជាបហាននិងវឹកខំបណបហានតែទាំងជាបហានគឺលះបង់បានមួយខណៈចិត្តវឹកខំបណបហានលះបង់ដោយសង្កត់ទុកយូរទៅលេនៅពេលណាលោកយាយតាំងនៅគេថាចិត្តនៅតែតាមចលរហូតគ្រប់រាមួយថ្ងៃមួយយប់ហ្នឹងវាអត់បកើតនឹងលោភៈទោសៈបានអញ្ចឹងនៅក្នុងសម័យដែលចិត្តយើងរាយមាយកាលឡើងទៅនិយាយថាបានត្រឹម10minuttហើយវារាយមាយទៅមកពីអីថាមកអំពីសតិយើងវារលត់ទេបើយើងកុំតែរលត់វាអត់រាយមាយទេនេះអញ្ចឹងសតិហ្នឹងមិនបានចេះរលត់ព្រោះសតិនៅកម្លាំងសោតនៅមានការសន្សំតិចនៅមានការសន្សំតិចអញ្ចឹងចេះតែសន្សំច្រើនទៅយូរទៅវាអាចតាំងនៅទៅតាមការកំណត់តែលោកខ្លះហៅថាអបណាចិត្តណាខណៈតាំងនៅតាមការកំណត់លោកហៅថាអបណាចិត្តនឹងអបណាចិត្តតែសតិដែលយើងបានអប់រំតាំងពីកងចលទី1ទី2ទី3ទី4ណាឈ្មោះថាមានបារមីច្រើនហើយឈ្មោះថាចម្រើនដោយកុសលធម៌នឹងខ្លាំងមែនទេហើយដល់យើងធ្វើបានហើយយើងចេះហាត់ហ្នឹងមិនមែនមានវិធីអីក្រៅអំពីការឧស្សាហ៍ចម្រើនទេថ្ងៃហ្នឹងនៅតែចេញវែចូលវែចេញខ្លីចូលខ្លីអត់ទៅដឹងចឹងទៅស្ងប់ដេកដើរឈរអង្គុយនេះនិយាយថាលើអាត្មាអង្គុយប្រហែល1ម៉ោងកំណត់1ម៉ោងគឺស្មារតីយើងឲ្យជាប់គ្រប់កំណត់រស់តែមនុស្សមកក្រុមទេរត់ចូលព្រៃរត់ដោយសារសេចក្តីខ្លាចតក់ស្លុតនឹងសេចក្តីស្លាប់ព្រោះជាបាបពេញបន្ទុកអស់ហើយគ្មានស្អីវាយទៀតទេខ្សែដំបងដុំដីហ្នឹងឯងអ្វីដែលនៅដៃអានឹងជាអាវុធចូលជើងដល់គ្រប់7ថ្ងៃស្រាប់តែបាត់ចិត្តអាក្រក់នឹងទៅនឹងจะហៅទៅភាពវាល្អមកវិញណាមនុស្សក្នុងព្រៃនឹកស្រុករត់ចូលស្រុកវិញមនុស្សក្នុងស្រុកឃើញមនុស្សក្នុងព្រៃកើតស្រីអាណិតមនុស្សក្នុងព្រៃឃើញមនុស្សក្នុងស្រុកកើតធម៌មេត្តានេះធម៌មេត្តាមួយជាធម៌សម្រាប់ដំឡើងជីវិតមេត្តាករណាមុទិតាឧបេក្ខាព្រមវិហារធម៌កើតព្រមវិហារធម៌ចឹងបានគេហៅធម៌រសាលោកធម៌សាងលោកហ្នឹងកើតស្ដីអាណិតរាប់អានស្រឡាញ់ចូលចិត្តឃើញនេះអោបគ្នាយំផងថាគ្នាយើងអើយយើងទាំងអស់គ្នារងទុក្ខរងទុក្ខវេទនាអាយុខ្លីព្រោះតែมันមានការត្រាប្រណីគ្នានឹងគ្នាឃើញគ្នាខំស្មិញឃើញគ្នាចងកំហឹងសម្រាប់គ្នាឥឡូវយើងមានបានអីក្រៅអំពីស្លាប់ទាំងអស់គ្នាទេដូច្នេះចាប់ពីថ្ងៃទៅយើងនាំគ្នាបង្កើតច្បាប់មេត្តាវិញលែងសម្លាប់ទុកទោះដល់ណាក៏លែងសម្លាប់ដែរចាប់រសាសិលវិញហើយជាប់កម្មបត្តិ1 2 3រហូតដល់10ស្រាប់តែមនុស្សហ្នឹងអាយុឡើងវិញណាឡើងពី10ឆ្នាំទៅ100 1000 10000ដល់80000ឆ្នាំបានប្រតិអាមេត្រីបានត្រាស់នេះត្រឡប់កັບក្នុងបច្ចុប្បន្ននេះយើងមិនទាន់ដល់ទេនៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធទ្រង់ពនាមសាមណគោដមនេះនៅសល់សាសនាទេតគ្រប់5000មុននឹងដល់នោះត្រូវកើតគូត្រភូសង្ឃសង្ឃមានត្រឹមតែគូទេត្រឹមតែឈ្មោះត្រឹមតែតកូលពុយពុំនៅបួសតែប៉ុណ្្នឹងឯងតែគ្មានធម៌អីទេព្រះដ៏មានវិជាដែលយើងទ្រង់បានត្រាស់សម្ដែងថាយកពុទ្ធលឿងបរមកកហើយក្នុងសម័យនោះព្រះអង្គថាមានភិក្ខុទាំងឡាយបរិស័ទធ្វើបន់រកសង្ឃដតីមិនបានធ្វើបន់ចំពោះគូត្រពូសង្ឃនឹកតែសង្ឃគូត្រពូសង្ឃក៏បានបន់ជាអសង្ខ័យនេះបានបន់ច្រើនណាអញ្ចឹងសង្ឃធ្វើបន់ឲ្យហើយតើប្រសងនៅជាស្រាលពេញទឹកពេញដី